ជាសារជាថ្មីម្ដងទៀតជាមួយនឹងមេរៀនបន្ទាប់របស់យើងតកតងជាមួយនឹងសិក្សាសង្គមអញ្ចឹងនៅក្នុងមេរៀនសិក្សាសង្គមរបស់យើងជំពូកទី1ឥរិយាបថល្អដែលមេរៀនទី1របស់យើងគឺការកំណត់គោលដៅនៅក្នុងជំពូកទី1និយាយអំពីឥរិយាបថល្អនេះផងដែរគឺមាន5មេរៀនណាមាន5មេរៀនតាក់ទងទៅជាមួយជំពូកមួយហ្នឹងគឺមានមេរៀនទី1ការកំណត់គោលដៅមេរៀនទី2គោលដៅនៅក្នុងការសិក្សាហើយមេរៀនទី3ឥរិយាបថនិងតម្លៃមេរៀនទី4សិទ្ធិនិងការទទួលខុសត្រូវមេរៀនទី5ការបង្កើតថ្មីនិងគំនិតច្នៃប្រឌិតដោយឡែកនៅក្នុងម៉ោងនេះគឺយើងជួបគ្នា1ម៉ោងផ្នែកសិក្សាសង្គមអញ្ចឹងតលេខមកមេរៀនរបស់យើងតកតងជំពូកទី1និយាយអំពីឥរិយាបថល្អស្អីទៅដែលហៅថាឥរិយាបថណាឥរិយាបថគឺជាសកម្មភាពទាំងឡាយណាដែលយើងបានប្រព្រឹត្តការដេកការដើរការឈរការអង្គុយការហូបចុកការនិយាយស្ដីការប្រស្រ័យទាក់ទងគ្នានឹងហើយគេឲ្យឈ្មោះថាឥរិយាបថអញ្ចឹងកុមារគ្រប់រូបត្រូវអនុវត្តនិងធ្វើការរៀបចំនៅឥរិយាបថឲ្យបានល្អប្រសើរជារៀងរាល់ថ្ងៃណាដូចជាការគោរពដឹងគុណឪពុកម្ដាយណាជីដូនជីតាការស្ដាប់ដំបូន្មានរបស់លោកគ្រូអ្នកគ្រូការចេះសហការជាមួយមិត្តភ័ក្តិការឲ្យផ្ដល់តម្លៃឲ្យគ្នាការផ្ដល់តម្លៃឲ្យអ្នកដទៃការផ្ដល់តម្លៃឲ្យខ្លួនឯងអញ្ចឹងយើងត្រូវរៀបចំឥរិយាបថនឹងឲ្យល្អល្អដើម្បីសម្រេចនៅគោលដៅជីវិតដែលផ្ដើមចេញអំពីការសម្រេចគោលដៅនៅក្នុងការសិក្សារបស់យើងហើយបន្ទាប់មកពួកយើងនឹងត្រូវបន្តនៅគំនិតច្នៃប្រឌិតនិងការទទួលខុសត្រូវខ្ពស់នៅទង្វើរបស់ខ្លួនឯងប្រកបដោយគុណធម៌និងសីលធម៌ក្នុងនាមជាពលរដ្ឋល្អរស់នៅក្នុងសង្គមនឹងគឺជាឥរិយាបថល្អសកម្មភាពរបស់យើងរាល់ថ្ងៃបញ្ជាក់បានអំពីអត្តចរិតរបស់ខ្លួនឯងយ៉ាងច្បាស់គ្រប់អង្គបានប្រព្រឹត្តនៅឥរិយាបថបានល្អខ្លះដែរអត់ឥឡូវហ្នឹងមានទេ10មាន1ហើយមួយហ្នឹងក៏ឆែកបឆោចទៀតអញ្ចឹងឥរិយាបថល្អដូចដែលបាននិយាយមុនហ្នឹងថារាល់សកម្មភាពរបស់យើងទាំងអស់ការគោរពចាស់ព្រឹទ្ធាចារ្យការគោរពឪពុកម្ដាយការគោរពសិស្សច្បងការគោរពរៀមច្បងប្អូនការផ្ដល់តម្លៃឲ្យខ្លួនឯងណាផ្ដល់តម្លៃឲ្យអ្នកដទៃដូចជាមិត្តភ័ក្តិណាលោកគ្រូអ្នកគ្រូចេះគោរពស្ដាប់តាមដំបូន្មានរបស់លោកគ្រូអ្នកគ្រូដែលគាត់បានខិតខំពន្យល់ណែនាំឲ្យប្រព្រឹត្តល្អឬក៏ឲ្យធ្វើកិច្ចការណាដែលជាប្រយោជន៍ណាអញ្ចឹងបានមកពីអីគេនៅក្នុងវត្តអត់សូវដឹងទេសួរអពុយសកម្មភាពក្មេងនៅក្នុងភូមិវាយ៉ាងម៉េចខ្លះវាផឹកស៊ីស្រែកច្រៀងលោឡាប្រើពីអក្សរោះជាមួយចាស់ទុំជាមួយញាតិមិត្តជិតខាងបកបញ្ហាបងតូចបងធំជក់ថ្នាំស្រីស្រាមានគ្រប់បែបយ៉ាងទាំងអស់ពង្វក់គ្រប់បែបយ៉ាងទាំងអស់ចូលវត្តចូលវាមិនចេះដោះមួកឃើញប្រសង់ទៅមិនចេះអោនលំទោនឃើញចាស់ទុំមិនចេះគោរពជំរាបសួរនិយាយស្ដីចាស់ជាមួយចាស់ទុំមិនចេះប្រើពាក្យសុភាពរៀបសារគ្មានសីលធម៌គ្មានសុជីវធម៌ក្នុងការរស់នៅការនិយាយស្ដីនៅក្នុងសង្គមគ្រួសារ មិនស្គាល់ម៉ែមិនស្គាល់ឪមិនស្គាល់បងស្គាល់ប្អូនចាស់ទុំនៅក្នុងគ្រួសារប្រើពីអសរោះអញ្ចឹងហើយអានឹងហើយគឺជាអេរិយាបថដែលមិនល្អអញ្ចឹងអ្វីដែលយើងជាអ្នករៀនជាអ្នកសិក្សាគឺមើលឃើញនៅចំណុចទាំងអស់នោះហើយពិចារណាគិតថាតើចំណុចទាំងអស់នោះជាចំណុចអវិជ្ជមានឬក៏ជាចំណុចវិជ្ជមានដែលអញដែលអាត្មាអញនេះត្រូវអនុវត្តតាមឬក៏មិនត្រូវអនុវត្តតាមអញ្ចឹងយើងលើកយកនៅចំណុចមួយតាក់ទងទៅជាមួយនឹងការកំណត់គោលដៅដែលមនុស្សម្នាក់ម្នាក់គឺតែងតែមានគោលដៅរៀងរៀងខ្លួនណាមានបំណងប្រាថ្នាមានគោលដៅនៅក្នុងដំណើរជីវិតរបស់ខ្លួនគ្រាន់តែថាគោលដៅនិងគោលបំណងរបស់ខ្លួននោះតើខ្លួនបានបំពេញសមប្រកបបានសម្រេចដែរឬអត់តែប៉ុណ្្នឹងឯងតែសម្រាប់ថាមនុស្សដែលគ្មានគោលដៅមិនមែនទេគឺមនុស្សមានគោលដៅគ្រាន់តែគោលដៅនោះវាចិត្តវាឆាប់មានប្រសិទ្ធភាពមានអធិពលឬមិនមានតែប៉ុណ្្នឹងទេហើយកាលណាបើយើងមានបំណងប្រាថ្នាមានគោលដៅហើយយើងប្រឹងប្រែងធ្វើវាឲ្យរីកចម្រើនឲ្យល្អប្រសើរជានិច្ចនោះជីវិតរបស់យើងនឹងជោគជ័យដើម្បីឈានទៅដល់ការរីកចម្រើនណាការរីកចម្រើនភាពល្អប្រសើរនោះទៅបានមនុស្សត្រូវកំណត់គោលដៅសម្រាប់ជីវិតរបស់ខ្លួននឹងឲ្យបានច្បាស់លាស់ថាតើកំណត់គោលដៅរបស់ខ្លួននោះកំណត់យ៉ាងម៉េចឲ្យច្បាស់លាស់យ៉ាងម៉េចដើម្បីបាននៅឆន្ទៈណាយើងនិយាយអំពីអធិបាតធម៌របស់យើងណាឆន្ទៈអីទៀតឆន្ទៈវិរិយៈចិត្តវិមង្សវិមង្សាឆន្ទៈគឺគោលបំណងពងប្រាថ្នាមហិច្ឆតាគោលដៅគ្រប់មនុស្សទាំងអស់តែងតែមានមហិច្ឆតាដើម្បីបកសម្រេចនៅមហិច្ឆតាតើគេត្រូវធ្វើម៉េចខ្លះគឺយើងយកធម៌ទី2គេឲ្យឈ្មោះថាវិរិយៈប្រែមកថាការប្រឹងប្រែងការអហាតការស្វះស្វែងការអឺខិតខំដើម្បីបំពេញនៅគោលដៅរបស់យើងឧបមាអ្នករៀនប្រាថ្នាចង់ចេះអ្នករៀនប្រាថ្នាចង់ចេះមានបំណងចង់ចេះហ្នឹងធ្វើម៉េចឲ្យមានឈ្មោះនៅក្នុងតារាងកិត្តិយសនៅក្នុងតារាងចំណាត់ថ្នាក់ប្រចាំខែប្រចាំឆមាសប្រចាំឆ្នាំមានឈ្មោះបោះសម្លេងនៅក្នុងសង្គមឈ្មោះថាជាអ្នករៀនទី1មានបំណងហើយហើយចង់ចេះដឹងទី2ព្យាយាមព្យាយាមអីគេព្យាយាមចុចទូរស័ព្ទព្យាយាមលេងឈូកព្យាយាមឡើងចេតិយឡើងដើមឈើព្យាយាមដើរបាញ់ចាបណាព្យាយាមដេកព្យាយាមដើរកិច្ចសាលាតើការប្រព្រឹត្តគឺដូចជាការព្យាយាមទាំងអស់នេះអាចឲ្យសម្រេចគោលបំណងថាចង់ចេះចង់ដឹងនោះបានដែរឬអត់គឺអត់អញ្ចឹងដើម្បីចង់ចេះចង់ដឹងគឺយើងត្រូវព្យាយាមទី1គឺសតៈព្យាយាមស្ដាប់ដែលអង្គរបស់អ្នករៀន4យ៉ាងនោះសុចេពុលិសុប្រែថាស្ដាប់គេចេរិះរេគិតចំណាំពុឲ្យសាកសួរសាំលិឲ្យចាំកត់ត្រាទុកបើអ្នកប្រះចាក់បងអំពីអង្គ4នេះណាពុំបានជាអាចារ្យទោះរៀនចាស់ងាប់ក៏ពុំបានសម្រេចឃើញទេស្ដាប់គេព្យាយាមស្ដាប់តើគ្រូបរៀននឹងបរៀនពីអីណាស្ដាប់គេឲ្យច្រើនដែលសុភាសិតបារាំង គេចិត្តសិនចិនគេនិយាយថាស្ដាប់1000និយាយតែមួយបានហើយស្ដាប់1000និយាយតែមួយបានន័យថាស្ដាប់ឲ្យច្រើននិយាយឲ្យតិចអញ្ចឹងបានគេបង្កើតពិភពលោកគេជាការពិចារណាការវិភាគនៅរូបរាងមនុស្សរបស់យើងក្បាលរបស់យើងនេះក្បាលរបស់យើងមួយនេះគឺមានមានអីខ្លះមានមាត់មួយភ្នែកពីរណាតិចពីរច្រមុះមួយជាមួយរុនពីរអញ្ចឹងនៅក្នុងសេចក្តីនោះបើយើងប្រៀបធៀបជាមួយនឹងការវិភាគគឺចង់បានន័យថាតិចនេះពីរគឺឲ្យយើងនឹងស្ដាប់ឲ្យច្រើនមានឆ្វេងមានស្ដាំមុននឹងនិយាយមុននឹងថាមុននឹងពោលពាក្យអ្វីមួយយើងត្រូវការស្ដាប់ហើយយកខួរក្បាលយកមកគិតស្ដាប់ឲ្យច្រើនមិនមែនស្ដាប់តែមួយចាហៀងទេណាស្ដាប់ហើយយកខួរក្បាលមកគិតពិចារណាមើលថាតើរឿងរ៉ាវទាំងអស់នេះដែលអញបានឮវាមានហេតុភេទយ៉ាងណាខ្លះហើយវាមានប្រយោជន៍អីខ្លះឆ្លងកាត់ខួរក្បាលគិតហើយពិចារណាគិតហើយគិតទៀតតើអញគួរនិយាយបែបណាអញ្ចឹងបានគេឲ្យមានតិច2មាត់1ភ្នែក2ភ្នែកគេឲ្យមើលឲ្យច្រើនមិនមែនមើលឲ្យច្រើនអង្គុយសម្លឹងទូរស័ព្ទមើលហ្គេមរហូតបាញ់ហ្គេមរហូតទេណាគឺមើលអំពីសកម្មភាពរបស់យើងប្រកបការងាររាល់ថ្ងៃតើយ៉ាងម៉េចខ្លះដកដង្ហើមចោលអីឬក៏យ៉ាងម៉េចអាហ្នឹងគេឲ្យពិចារណាមើលអញ្ចឹងអញ្ចឹងហើយបានជានៅក្នុងវិរិយៈដែលជាធម៌ទី2នៃអធិបាតធម៌ហ្នឹងលោកប្រាប់ថាឲ្យព្យាយាមគឺព្យាយាមស្ដាប់ព្យាយាមនិយាយសមាវាចានិយាយត្រូវស្ដាប់ស្ដាប់នឹងត្រូវត្រេះរិះពិចារណាចូលទៅក្នុងធម៌ទី3គឺចន្តៈចេណាណាប្រែថាគិតរិះរេស្វែងរកស្រាវជ្រាវគិតដែរអញមានបំណងចង់រៀនអញព្យាយាមត្រូវអញត្រូវព្យាយាមរៀនសូត្រអញប្រឹងសរសេរអញប្រឹងអានប្រឹងស្ដាប់ប្រឹងទន្ទិញប្រឹងស្វាត់ជាយអញគិតទៀតពាក្យដែលអញស្វាត់ជាយពាក្យដែលអញសរសេរពាក្យដែលអញប្រឹងសូត្រប្រឹងទិញរាល់ថ្ងៃហ្នឹងវាមានវិសាលភាពបែបណាខ្លះណាវិសាលភាពនៃគុណប្រយោជន៍ទាំងអស់ហ្នឹងយ៉ាងម៉េចខ្លះឧបមាដែលយើងទៅលក្ខណៈថាយើងរៀនទន្ទិញរៀនអញរៀនភាសានៅពេលបច្ចុប្បន្នអញរៀនភាសាបាលីជាគ្រូភាសាខ្មែរភាសាកណិតអញចេះទាំងអស់ហ្នឹងចាំមើលបើសិនជាទៅលើទៅទៀតតើអញត្រូវបំពេញនៅចំណេះវិជ្ជាផ្នែកអីខ្លះទៀតដើម្បីឲ្យចំណេះរបស់អញហ្នឹងកាន់តែរឹងមាំឡើងថែមនៅបឋមនិយាយពីរៀនបកែណាទាំងការសូត្រធម៌ក្តីទាំងការនិយាយធម៌អាក្តីនៅក្នុងទីចំណោមមហាជនណាទៅប្រឡងមានឈ្មោះនៅក្នុងតារាងកិត្តិយសនៅក្នុងថ្នាក់មានកិត្តិស័ព្ទនៅក្នុងថ្នាក់ល្អពីរោះពិសាអានេះគ្រាន់តែជាចំណេះដឹងដែលយើងបានសិក្សារៀនសូត្រតែប៉ុណ្្នឹងទេអ្វីដែលសំខាន់គឺនៅចំណុចទី4ចំណុចទី4ហ្នឹងតកតងទៅជាមួយនឹងការអនុវត្តចំណេះដឹងទាំងឡាយដែលយើងមានបំណងដែលយើងមានបំណងហើយយើងបានព្យាយាមធ្វើហើយយើងបានគិតហើយក៏យើងត្រូវការសាកល្បងការសាកល្បងហ្នឹងគឺជាបទពិសោធន៍សម្រាប់ជីវិតឧបមាថាយើងធ្វើគណនាគណិតវិទ្យាចូលគណនាចម្ងាយផ្លូវពីវត្តកពើឆ្អែតដែលស្ថិតនៅក្នុងឃុំសៀមរាបស្រុកកដាលស្ទឹងខេត្តកដាលហ្នឹងទៅកាន់ក្រុងតាខ្មៅខេត្តកដាលតើចម្ងាយផ្លូវពីហ្នឹងទៅនោះមានប្រមាណគីឡូម៉ែត្រដោយដឹងថាយើងបានជិះក្នុងល្បឿន20គីឡូម៉ែត្រក្នុង1ម៉ោងអញ្ចឹងយើងចាប់ផ្ដើមគិតទៅឲ្យគណនា គណនាជាតួលេខនៅក្នុងនឹងហើយយើងចាប់ផ្ដើមអនុវត្តឥឡូវសាកមើលជិះម៉ូតូទៅមើលចេញទៅម៉ោងប៉ុណ្នេះតើអញត្រូវជិះបានប្រហែលគីឡូវាត្រូវគីឡូអត់យើងជិះក្នុងល្បឿនថេប៉ុណ្ណេះទៅចេះប៉ុណ្ណេះទៅបានរួចរាល់អាហ្នឹងត្រូវអត់ទី1ទី2ឧទាហរណ៍មួយទៀតយើងត្រូវការធ្វើម្ហូបយើងដឹងរូបមន្តយើងមានបំណងចង់ស្លកកូរចង់ស្លកកូរឆាន់ហើយយើងស្លកកូរមានបំណងចង់ស្លកកូរព្យាយាមទៅដើររកបេះមានបន្លែមានទ្របញងមានទ្របក្តោគូទ្របមានអីផ្លឹកបាសទៅមានខ្នោទៅមានកាងគៀដីទៅមានលហុងទៅមានរបស់សពបែបយ៉ាងលពៅអីចឹងទៅអាគ្រឿងកកោណាមានទាំងពីអង្គលីងចឹងទៅមានតាំងពីត្រីសាច់ចឹងទៅមានតាំងពីទឹកមានតាំងពីឆ្នាំងរៀបចំអីទុកមួយសាបែបគ្រប់បែបយ៉ាងទាំងអស់មកស្លកកោនេះហើយចាប់ផ្ដើមគិតខ្លួនឯងថាតើគេស្លកកោគេស្លរបៀបម៉េចផ្ដើមគិតណាគិតតើស្លកកោនេះគេស្លកកោបែបម៉េចអូស្លកកោវាមានពីររបៀបអាកកោគេកោគ្រឿងគេលីងគ្រឿងអីគ្រឿងមួយបែបទៅកកោមួយទៀតគេបង់ទឹកដាក់យកតម្រងដាំទឹកអីយកទៅម្ដងទៅហើយគិតដឹងរូបមន្តអស់ហើយចំណុចចុងក្រោយវិមង្សាហ្នឹងណាគឺធ្វើតេស្តសមត្ថភាពស្លហ្នឹងត្រូវដាក់អីប៊ីចេងប្រមាណស្ករប្រមាណអំបិលប្រមាណប្រហុកប្រមាណហើយរសជាតិហ្នឹងចង់បានរសជាតិបែបណាធ្វើយ៉ាងម៉េចបានត្រូវរួចរាល់អស់ចាប់ដើមភ្លោះមើលថ្ងៃហ្នឹងអញស្លកកូនមើលស៊ីកើតអត់មើលទៅណាខ្វះអីខាតអីអញ្ចឹងវាបានជាបទពិសោធន៍មួយបើសិនជាការពិសោធន៍នោះវាបរាជ័យឧទាហរណ៍សឡហ្នឹងយកទៅស្រាប់អត់ធំប្រហុកទេប៉ុន្តែប្រៃឡប់អញ្ចឹងយើងដើមធ្វើសារថ្មីបន្ថយអំបិលបន្ថែមប្រហុកបន្តិចទៅឲ្យធំក្លិនហើយបន្ថយអំបិលវិញមកបន្ថយអំបិលដាក់ស្ករដាក់ប៊ីចេងទៅធ្វើម៉េចល្មមអ្វីដែលជាគោលដៅរបស់យើងចង់បានសឡកកោដែលឈ្ងុយឆ្ងាញ់ហូបហើយអត់រៀបចឹងណាយ៉ាងណាមិញរៀនក៏ដូចគ្នាដែរយើងរៀនយើងកាន់នៅអង្គ4អធិបាតធម៌4ហើយនឹងអង្គនៃអ្នកសិក្សា4ប្រព្រឹត្តបានជាប់លាប់ជាប្រចាំអានឹងយើងចេះហើយយើងមានចំណេះជំនាញហើយហើយដូចមួយទៀតមួយទៀតពេលដែលយើងនេះធ្វើការងាររៀនចប់ហើយទៅធ្វើការងារគេអ្នកសម្ភាសគេមិនសួរអ្នកឯងមានបទពិសោធន៍ទេអ្នកឯងធ្លាប់ធ្វើទេការងារហ្នឹងឧទាហរណ៍ថាផ្នែករៀនខាងរដ្ឋបាលធ្លាប់ធ្វើរដ្ឋបាលប្រហែលឆ្នាំហើយអត់អាត្មាទៅហើយខ្ញុំទៅសឹកមកហ្នឹងទៅរៀនចប់ហើយខ្ញុំសឹកមកចូលមកធ្វើការមកចំណេះមានពេញខ្លួនប៉ុន្តែបទពិសោធន៍អត់មានដោយពាក្យពាក្យកំ pl ែងគេនិយាយលេងគេថាប្រាក់ខែ800ដុល្លារមិនទៅធ្វើមកធ្វើហេតុអីបានជាមកធ្វើប្រាក់ខែ250ធ្លាប់លឺហ៎ប្រាក់ខែសមត្ថភាពប៉ុណ្្នឹងដែរសំតែបានប្រាក់ខែ2 800ទៅ1000ហើយចុះហេតុអីបានមកធ្វើប្រាក់ខែ250ចម្លើយដែលគេឆ្លើយមកគេថាម៉េចហ៎ខ្ញុំសមត្ថភាពរបស់ខ្ញុំពិតជាត្រូវទទួលបាន800ដុល្លារក៏ពិតមែនក៏ប៉ុន្តែខ្ញុំដើរតេស្តឬក៏ថាដើរសម្ភាសការងារប្រាក់ខែដែលមាន800ដុល្លារហ្នឹងជាង100កន្លែងខ្ញុំដែរបានទេអញ្ចឹងខ្ញុំសុខចិត្តធ្វើការ250នឹងដើម្បីយកយកគេយកបទពិសោធន៍ពីព្រោះអា800ដុល្លារហ្នឹងគេត្រូវការបទពិសោធន៍ឲ្យឯងរៀនចប់អញ្ចឹងហើយចំណេះជំនាញហ្នឹងសមត្ថភាពហ្នឹងត្រូវ800ប៉ុន្តែអត់បាន800ទេព្រោះយើងអត់អត់បទពិសោធន៍មិនដែលធ្លាប់ធ្វើផងណាគេប្រគល់ការងារឲ្យអញ្ចឹងត្រូវតែរៀនទៅយកអា250សិនព្រមយកអា250ដើម្បីយកអឺអឺបទពិសោធន៍ស្វែងរកអា800អា1000នេះក៏សបញ្ជាឲ្យឃើញថារាល់ការអ្នកដែលរៀនខ្ពស់ទាំងអស់ហ្នឹងណា មិនទៅនិយាយបន្ទោសប្រអាប់ឬក៏និយាយមើលងាយគេទេ តែវាជារឿងពិតដែលសង្គមយើងកំពុងតែជួបអញ្ចឹងយើងគ្រប់អង្គហ្នឹងកុំគិតទៅអញនៅរៀននៅបកែហើយដល់ពេលទៅធ្វើការងារបកែដូចរៀនណាខុសគ្នាណាកន្លែងការងារផ្សេងកន្លែងរៀនសឹងឲ្យចាំដល់ប៉ុណ្ណឹងសរុបមកវិញជាមួយនឹងការកំណត់គោលដៅការកំណត់គោលដៅហ្នឹងគឺយើងតែងតែមានគ្រប់គ្នាអញ្ចឹងនឹងអង្គទាំង4ហ្នឹងមានទាំងអស់អង្គទាំង4មានអីខ្លះមិញនេះមានឆន្ទៈវិរិយៈចិត្តៈនិងវិមង្សាមនុស្សគ្រប់រូបតែងតែមានគំនិតថាចង់មានទ្រព្យសម្បត្តិចង់មានបុណ្យស័ក្តិដើម្បីលើកតម្កើងជីវភាពនិងឋានៈរបស់ខ្លួនឲ្យគង់ខ្ពស់ទៅតាមគោលដៅរបស់ខ្លួនសួរចង់បានចង់បានទ្រព្យសម្បត្តិទេសួរថាចង់បានបុណ្យស័ក្តិទេចង់បានតំណែងទេគឺចង់បានទាំងអស់អញ្ចឹងអ្វីដែលយើងត្រូវជាធ្វើជាបឋមហ្នឹងគឺយើងត្រូវរៀនសូត្រគ្រប់មុខវិជ្ជាទាំងអស់បន្តការសិក្សាខ្លួនឯងកែប្រែនៅទម្លាប់របស់ខ្លួនឯងដែលខ្ជិលច្អោសហ្នឹងឲ្យវិលត្រឡប់មកជាឧស្សាហ៍ព្យាយាមទៅវិញហើយនៅក្នុងវ័យកណ្ដាលយើងត្រូវស្វះស្វែងរកមុខរបរណាវិជ្ជាជីវៈរបស់ខ្លួនហ្នឹងត្រូវយកបំពេញដើម្បីបំពេញតម្រូវការជីវិតរបស់យើងតាមសមត្ថភាពហើយដល់តែពេលរៀងចាស់ទៅជាវ័យចុងក្រោយគេហៅថាបច្ឆិមវ័យគឺជាត្រូវដែលកសាងកុសលធ្វើបុណ្យធ្វើទានសម្រាប់ជាតិក្រោយអានេះយើងជាមនុស្សបុថុជនអញ្ចឹងដើម្បីបានទៅដល់គោលដៅគឺអ្វីដែលមនុស្សចង់បានសម្រាប់ឲ្យខ្លួនឯងធ្វើនៅក្នុងអនាគតហ្នឹងគឺត្រូវបានឆ្លងកាត់នៅវ័យទាំង3ហ្នឹងបឋមវ័យមជ្ឈិមវ័យនិងបច្ឆិមវ័យវ័យសិក្សារៀនសូត្រសិក្សារៀនសូត្របើយើងនិយាយឲ្យខ្លីថាវ័យកំពុងតែទន្ទិញទ្រឹស្ដីដល់មជ្ឈិមវ័យគឺជាវ័យដែលអីប្រតិបត្តិការនៅទ្រឹស្ដីហើយវ័យទី3គេហៅថាបច្ឆិមវ័យអាហ្នឹងលែងធ្វើអីកើតដែរគឺយើងត្រូវតែដល់សល់ពេលវេលាចាស់ទៅចូលនិវត្តន៍ទៅធ្វើបុណ្យធ្វើទានបានប្រាក់អត្រែតហ្នឹងទៅទៅបុណ្យទៅទានទៅវត្តទៅវាសមាទានសិលអីចឹងទៅដើម្បីជាការធ្វើការនាំនៅទ្រព្យសម្រាប់ទៅអនាគតគេហៅធ្វើទានចែករំលែកជាជីវិតចុងក្រោយរបស់យើងអញ្ចឹងនៅក្នុងការកំណត់គោលដៅក្នុងការកំណត់គោលដៅផ្សេងផ្សេងនៃសកម្មភាពដែលត្រូវអនុវត្តហ្នឹងរបស់ខ្លួនជាទូទៅគឺយើងត្រូវមានសំណួរសួរខ្លួនឯងចំនួន6សំណួរសំណួរសួរខ្លួនឯង6សំណួរទី1សំណួរទី1តើយើងមានគោលដៅអ្វីចង់ធ្វើអីចង់បានអីចង់ទៅណាទី1គឺគោលដៅគឺជាអ្វីសម្រាប់កំណត់ខ្លួនឯងទី2ចំណុចទី2ដើម្បីបានសម្រេចនៅគោលដៅតើយើងត្រូវធ្វើអីខ្លះត្រូវធ្វើអីខ្លះត្រូវសួរខ្លួនឯងសំណួរទាំងអស់ហ្នឹងគឺសំណួរសួរខ្លួនឯងចម្លើយគឺរកឃើញដោយខ្លួនឯងមិនមែនគ្រូអ្នកប្រាប់ថាត្រូវធ្វើចេះចេះអត់ទេខ្លួនឯងរកខ្លួនឯងជាសំណួរសួរខ្លួនឯងមិន6សំណួរមែនទេ6សំណួរតើខ្លួនមានគោលដៅអ្វីជាសំណួរទី1ដើម្បីសម្រេចគោលដៅនោះតើយើងត្រូវអនុវត្តត្រូវធ្វើកិច្ចការអីខ្លះទី3តើការអនុវត្តសកម្មភាពប្រមាណចំណុចដែលយើងបានពីសំណួរទី2មិញហ្នឹងមានស្អីស្អីខ្លះហ្នឹងត្រូវអនុវត្តចាប់ពីពេលណាទៅកំណត់ពេលវេលាជាក់លាក់មួយធ្វើតើត្រូវធ្វើពេលណាទៅចំណុចទី4តើគោលដៅនោះវាមានឧបសគ្គអ្វីខ្លះត្រូវដឹងអំពីឧបសគ្គតើឧបសគ្គអីខ្លះ ចេះណាអូមានការរៀបរៀងពីចេះមានពេលវេលាមិនគ្រប់គ្រាន់នេះចេះចេះអានេះជារឿងឧបសគ្គដែលយើងត្រូវគិតមុនហើយយើងត្រូវគិតដោះស្រាយចម្លើយគឺត្រូវដោះស្រាយបែបណាទី5តើយើងត្រូវមានវិធីសាស្ត្រណាខ្លះដើម្បីជំនះនៅឧបសគ្គដែលបានរារាំងនៅដំណើរការកំណត់គោលដៅរបស់យើងឃើញណាកំណត់គោលដៅហើយស្រាប់តែមានឧបសគ្គមានវិធីសាស្ត្របែបណាខ្លះដើម្បីជៀសចេញដើម្បីផាត់អាឧបសគ្គអាគ្រឿងរារាំងទាំងអស់ហ្នឹងកុំឲ្យមកមកចិត្តឬកុំឲ្យកើតឡើងបានសំណួរទី5សំណួរទី6គឺជាសំណួរចុងក្រោយបំផុតជាសំណួរដែលបញ្ចប់គោលដៅរបស់យើងក្នុងគោលដៅរបស់យើងដែលបានសម្រេចឬមិនបានសម្រេចអាស្រ័យទៅលើសំណួរទី6ទាំងការមានដឹងពីគោលដៅរបស់យើងណាដឹងអំពីអ្វីដែលយើងត្រូវធ្វើដើម្បីសម្រេចគោលដៅដឹងអំពីពេលវេលាដែលយើងចាប់ផ្ដើមអនុវត្តសកម្មភាពដឹងអំពីឧបសគ្គដឹងពីវិធីជំនះឧបសគ្គហើយចុងក្រោយតើយើងសម្រេចចិត្តដាច់ស្រេចឬនៅនៅក្នុងការធ្វើគោលដៅនេះឲ្យបានសម្រេចចុងក្រោយ6តើយើងបានដាក់ចិត្តដាក់កាយទទួលនឹងធ្វើសកម្មភាពនេះឲ្យសម្រេចបានដែរឬទេជាចំណុចចុងក្រោយសរុបមកមិញនឹងការកំណត់គោលដៅរបស់យើងគឺមាន6ចំចំណុចអញ្ចឹងដើម្បីធ្វើអីមួយឲ្យបានសម្រេចជោគជ័យគេត្រូវកំណត់គោលដៅនិងកំណត់វិធីដែលត្រូវធ្វើនឹងជាមុនសិនមាន6ចំណុចហ្នឹង6ចំណុចហ្នឹងត្រូវសួរខ្លួនឯងណាតើខ្លួនឯងត្រូវធ្វើអីខ្លះដូចនេះគោលដៅត្រូវមានឈ្មោះជាក់លាក់មានផែនការច្បាស់លាស់មានវិធីជំនះឧបសគ្គនិងមានសមត្ថភាពក្នុងការអនុវត្តគោលដៅប្រកបដោយប្រសិទ្ធភាពផងដែរអញ្ចឹងនៅក្នុងមេរៀននេះគឺយើង slash ប៉ុណ្ណឹងសិនតាក់ទងទៅជាមួយនឹងការកំណត់គោលដៅដែលយើងនិយាយបានពីរចំណុចនិយាយអំពីគោលដៅនិងការកំណត់គោលដៅនៅម៉ោងក្រោយយើងជួបគ្នាបន្តទៀតនៅក្នុងមេរៀននឹងដដែលទេចាប់ពីចំណុចទី3រហូតដល់ចប់មេរៀនរបស់យើងអញ្ចឹងមេរៀនរបស់យើងតាក់ទងទៅជាមួយចម្ពោះទី1អេរិយាបថល្អមេរៀនទី1ការកំណត់គោលដៅបានពីរចំណុចគោលដៅនិងការកំណត់គោលដៅយើងបញ្ចប់ប៉ុណ្ណឹងម៉ោងក្រោយយើងជួបគ្នាមេរៀនបន្តទៀតដោយសារតែ